ជំរាបសួរក៏សួស្តីអតិថិជនជាទីស្រឡាញ់របស់ OPPO ទាំងអស់គ្នាចារីករាយជាមួយនឹង promotion ចា Black Friday ពីហាង Electronic អូខេអញ្ចឹងសម្រាប់ថ្ងៃនេះដែរគឺខ្ញុំនាំអារម្មណ៍បងប្អូនទាំងអស់គ្នាមកជួបជាមួយនឹង promotion ពិសេសដែលមិនដែលធ្លាប់មានពីមុនមកចាគឺជាមួយនឹង promotion Black Friday ពី Electronic តផងដែរសម្រាប់អតិថិជនដែលធ្វើការចាទិញមិនថាគ្រឿងសម្ភារៈអគ្គិសនីឬក៏ជាមួយនឹង smartphone ទេគឺគ្រប់គ្រឿងសម្ភារៈនៅក្នុងហាង Electronic ទាំងអស់បងប្អូនទិញនៅថ្ងៃទី26ចាខែ11ឆ្នាំ2021នេះគឺបងប្អូននឹងទទួលបានជាមួយនឹង promotion ពិសេសតែម្ដងបងប្អូនចំណាយត្រឹមតែ$200ឡើងគឺបងប្អូននឹងទទួលបានជាមួយនឹងម៉ាស៊ីនទឹកកឡុកចាជាឈុតតែម្ដងដែលមានតម្លៃរហូតដល់$80 free នេះចាគឺចំណេញមែនតើហើយសម្រាប់ទី2បងប្អូនគ្រាន់តែធ្វើការចំណាយចាប់ពី$300ឡើងបងប្អូនទិញសម្ភារៈអីក៏បានដែរឲ្យតែបូកចូលគ្នាអស់$300ឡើងគឺបងប្អូននឹងទទួលបានជាមួយនឹងចាការបន្ថែមជូនជាមួយនឹងកង្ហារត្រជាក់ដែលមានតម្លៃរហូតដល់$180ផ្ទាល់ផងដែរអ្វីដែលពិសេសគឺបងប្អូនទាំងអស់គ្នានឹងទទួលបានជាមួយនឹងចាស្លឹកឆ្នោតដែលមានតម្លៃស្មើនឹងសម្ភារៈដែលបងប្អូនបានទិញតែម្ដងណាចាហើយចំពោះស្លឹកឆ្នោតនឹងផងដែរគឺយើងចាប់រង្វាន់យកជាលុយសុទ្ធឧទាហរណ៍ថាបងប្អូនទិញទូរស័ព្ទអស់តម្លៃ$299ចាគឺបងប្អូនបានស្លឹកឆ្នោតមួយដែលមានតម្លៃស្មើនឹង$299ហ្នឹងតែម្ដងបើសិនជាស្លឹកឆ្នោតនោះចាប់ត្រូវឈ្មោះបងប្អូនគឺបងប្អូននឹងទទួលបានជាមួយនឹងចាទឹកលុយ$299ហ្នឹងត្រឡប់ទៅវិញអញ្ចឹងពិសេសមែនតើសម្រាប់ឱកាស promotion នេះគឺមានតែមួយថ្ងៃតែប៉ុណ្ណោះណាចាចាំបញ្ជាក់ម្ដងទៀតសម្រាប់ promotion របស់យើងគឺឱកាស Black Friday នេះគឺមានតែមួយថ្ងៃទេគឺថ្ងៃទី26ខែ11ឆ្នាំ2021នេះអូខេហើយសម្រាប់បងប្អូនដែលចង់ចេញមកកាន់ទីតាំងហាងផ្ទាល់ដើម្បីធ្វើការចាមើលជាមួយនឹងគ្រឿងសម្ភារៈផ្សេងៗដែលចង់បានគឺបងប្អូនអាចចេញមកកាន់ទីតាំងហាងផ្ទាល់បានចាដែលទីតាំងរបស់យើងគឺស្ថិតនៅក្នុងខេត្តបាត់ដំបងដែលមានទីតាំងស្ថិតនៅលើបណ្ដោយផ្លូវជាលេខ5ទីតាំងជាប់ជាមួយនឹងហាងនំប៉័ងភ្នំពេញខេត្តបាត់ដំបងឬបងប្អូនទាំងអស់គ្នាអាចធ្វើការតាក់ទងតាមរយៈ Facebook ដែលខ្ញុំបានដាក់នៅត្រង់នេះក៏បានហើយក៏មានលេខទូរស័ព្ទផងដែរណាចាអូខេបើសិនជាមានចម្ងល់អីបងប្អូនអាចធ្វើការសាកសួរបានណាតាក់ទងជាមួយនឹង promotion ឬក៏ចម្ងល់អីផ្សេងៗតាក់ទងជាមួយនឹងចាមិនថាការបោះរំលោះឬព័ត៌មានអីផ្សេងៗទេគឺអាចធ្វើការទំនាក់ទំនងសាកសួរបានណាអូខេជួបគ្នានៅក្នុងវីដេអូបន្តទៀតបើសិនជាមានអ្វីត្រូវអាប់ដេតថ្មី